បាទអរគុណគណៈពេលនេះខ្ញុំសូមបង្ហាញបងប្អូនពាក់ព័ន្ធនឹងកុំព្យូទ័របន្តិចណាពាក់ព័ន្ធនឹងការដែលយើងប្រើកុំព្យូទ័រយូរទៅវាយឺតឬក៏អស់ space hard disk អូខេអញ្ចឹងយើងចូលទៅតារាយទាំងពីរអញ្ចឹងតារាយ D គឺនៅសល់ 810.7 ហើយប្រើរហូត465ណាមានថា465ហ្នឹងវា free space នៅសល់តែ118.7ទេអាកានីវិញក្នុង 118GB គឺ free space នៅសល់តែ 26.5 ទេអញ្ចឹង drive C ខ្ញុំនិយាយពី drive C ណាពាក់ព័ន្ធនឹង drive C ការដែលយើងលុបឯកសារទាំងអស់ណាលុប desktop លុបទៅទាំងអស់នេះគឺវាស្ថិតនៅក្នុង drive C ទាំងអស់លើ desktop ឲ្យទៅប្រភេទ file desktop ហើយនៅក្នុង my document នៅក្នុង my document ក៏ where we store ទិន្នន័យទៅក៏នៅក្នុង drive C ដែរណាចឹងចូលទៅ drive C ក្នុងការលុបអូខេចឹងលុបពីធុងសំរាមនេះ recycle bin ហ្នឹងលុបទី1លុបពីធុងសំរាមដាក់ហើយពីច្រើនលុបអត់សូវចេះប្រើកុំព្យូទ័រចេះតែលុបតើដឹងតាណាចឹងមាននៅក្នុងធុងសំរាមនេះចឹងវាមានវាកើតអូខេតើវាកើតហើយអ្នកនរណាចូលទៅក្នុងមួយទៀតកន្លែង wire run ណាដោយ wire command R ហ្នឹងគឺនេះគឺយើងចុច start line start com start button ហ្នឹង line start button ហ្នឹងវាយជាមួយនឹងអក្សរ R អូខេ then start command A មកតាមមកទៀត y ភាគរយហើយពាក្យ time នេះយល់ line ភាគរយ time ហ្នឹងអូខេ line ភាគរយ time ហ្នឹងគឺយើងគ្រាន់តែ click ភាគរយ time ហើយយើង click OK ទៅនេះមានថាវាចូលទៅក្នុង drive C local drive D drive C នឹង user ហើយ local ជា global delta ហ្នឹងគឺ time យើង right click line property មើលវាហៅថា 2G ជាងអូខេគ្រាន់តែ file ហ្នឹងអត់ប្រើសោះ 2G GB អញ្ចឹងធ្វើឲ្យ computer យើងខាត space អញ្ចឹងនរណាទៅធ្វើការលុបចេញណាមានថារាល់កម្មវិធីដែលយើងបើកទាំងអស់នៅថាមិន Photoshop Illustrator ឬក៏អីទាំងអស់ទេគ្រប់កម្មវិធីទាំងអស់សូម្បីតែបើក website អីក៏វា store ចាប់យកមិនដែរព្រោះវាគិតជា history ហ្នឹងវាចាប់ដើមគិតជា megabyte ចេញមកវា C អញ្ចឹងវា store ទុកហ្នឹងអញ្ចឹងក៏ធ្វើឲ្យបាត់បង់ drive C ដែរណា space drive C ត្រូវបាត់បង់ដែរឥឡូវខ្ញុំបង្ហាញអ្នកនចូល line time នេះអូខេអញ្ចឹងនេះ 34.2 អូខេឥឡូវយើង select ទាំងអស់ហើយធ្វើការ delete ចឹងវាលុបមិនមែនបានលុបទាំងអស់ទេគឺលុបតែបានមួយចំនួនហើយ file មួយចំនួននៅ RAM នៅលើ computer វាអត់ឲ្យលុបទេអូខេចឹងមិនមែនថាត្រូវតែលុបទាំងអស់ទេនេះដល់បនេះឡើងឲ្យលុបហើយអូខេនេះគឺ RAM កម្មវិធីកំពុងតែ RAM ឧទាហរណ៍កម្មវិធី record នេះកំពុងតែ RAM ចឹងវាអត់ឲ្យលុបទេអូខេចឹងស្អាតទៅគឺបានប៉ុណ្ណឹងស្អាតប៉ុណ្ណឹងចឹង space វានៅសល់តែនេះគេ property អត់ដាច់ទេណាគេថា property នេះអញ្ចឹងខ្ញុំបិទចោល refresh ហើយចូល property វិញគឺនៅសល់100 មេជាងទេប៉ុន្តែ drive C អត់ដាច់បាត់បង់ទេអូខេអត់ដាច់បាត់ពេញ drive C ទេតោះយើង right click line resize call bin ទៀតហើយយើងចាក់ empty resize call bin ចឹងធ្វើការលុបពី resize call binមានហើយលុបចេញពី drive C ដូចគ្នាអូខេហើយ refresh នេះ space របស់យើងឡើងរហូតដល់ 37GB ដែល free space ហើយជំហានមួយទៀតពាក់ព័ន្ធនឹងកន្លែងនេះដែរយើង right click កន្លែងលើ drive C ណា right click ហើយយើងពាក្យថា property ហើយអ្នកនរណាចុចកន្លែងនេះ disk clean up មានថាវាលុបឯកសារមានថា file ដែលមិនប្រើឬក៏ file ដែលមិនបានការលុបចេញណាវាអត់ប៉ះពាល់អីទេយើងគាត់ disk clean up មកវារងចាំធ្វើការ clean ដូចថាពេលខ្លះ file folder ហ្នឹងអត់មានទំហំឬក៏ឯកសារខ្លះយើងធ្វើទៅនេះអូខេនេះ file system អានេះ ISO 1 MB អានេះក៏200 kg ជាងនេះ system error រហូតដល់700 MB អានេះ4 MB ទេនេះ100 kg ទេអត់អីទេនេះ12ហើយយើងអាច error system ហ្នឹងយើងដកចោល click ទាំងអស់ទៅហើយធ្វើការ clean system អូខេប៉ុណ្ណឹងទៅវាធ្វើការប្រសិទ្ធហើយនេះ
viên thuốc cá clean chẳng dương nặng bàn ở tầm hôm cao hơn từ chẳng mới thời tiết viên thuốc cá cao hơn á. Ok ok ní clean up clean system error vì cô tận đại nhá. Ok lấy clean non tiếp ok delete file. Ok this clean up. Ok, ni sample check 5 check 8 ចឹង ធ្វើ ការ ឡើង នៅ ទំ ហំ try ដូច គ្នា យើង ធ្វើ ការ disk clean up ណា disk clean up. Ok, disk clean up គឺ គ្រាន់ តែ ចុច clean up file system ប៉ុណ្ណឹង ទេ អត់ មាន អី នេះ អត់ មាន អី ទេ ក្នុង ស្រ័យ C ហ្នឹង អស់ ក្នុង recycle copy មាន អី ទេ ចឹង គាត់ ចុច ok វា disk clean file. Ok ចឹង វា អត់ មាន អី ទេ line try ហ្នឹង ឬយើង clean up មិនខ្មិច គាត់ ទៅ ដែរ ណា view file អត់ មាន ទេ កន្លែង disk copy ហ្នឹង នេះ disk clean up delete file អានេះ disk clean up ប្រសេស okay តែប៉ុណ្ណឹង ទេ ក្នុង ការ ជំនួយ ឲ្យ computer យើង ស្អាត និង ធ្វើ ឲ្យ ដំណើរ ការ កាន់ តែ លឿន ណា យើង បាត់ space តែ យើង space ទៅ ណា ពេល ខ្លះ space របស់ យើង កើន រហូត ដល់ អស់ 5 6 ជី ក៏ ថា បាន ដែរ ដូច ថា ក្នុង spam អឺ ក្នុង tem ណា យើង វាយ start command air មក វាយ tem 100 tem okay អរគុណ ច្រើន សង្ឃឹម ថា អ្នក នឹង នឹង អាច ធ្វើ ជាមួយ ខ្ញុំ បាន ដើម្បី ទាញ យក នៅ ទំហំ hard disk មក វិញ ក៏ ដូច ជា លុប file system ដែល មិន បាន ការ ចាញ់ ពី computer របស់ យើង អរគុណ សូម click subscribe ដើម្បី បាន ព័ត៌មាន ពាក់ព័ន្ធ នឹង IT okay